បាទជាបតងខ្ញុំបាទសូមគ្រប់មានសួរដល់ថ្នាក់នឹងបងទាំងអស់ខ្ញុំដែលមានវត្តមានក្នុងក្រុមនេះទាំងអស់បាទជាងថ្ងៃនេះខ្ញុំបាទនឹងចូលខ្លួនមកបកស្រាយទៅលើថាប្រធានបទមួយដែលតកតងទៅនឹងhow success people grow មិនថាពីរបៀបដែលមនុស្សជោគជ័យគាត់ធ្វើការរីកចម្រើនមិនថាគាត់នៅតែបន្តនៅតែធ្វើការអភិវឌ្ឍខ្លួនបាទចិត្តកានិកខ្ញុំនឹងធ្វើទៅលើ chapter ទី13បាទចំពោះទី13ដែលតកតងទៅនឹងការស្វែងរកអ្នកណែនាំឬក៏អ្នកបង្ហាញផ្លូវដល់ល្អម្នាក់ណាតើយើងត្រូវធ្វើអីខ្លះបាទដែលជាសិមសម្រាប់នៅក្នុង chapter ទី13នេះគឺគេបានលើកឡើងថា it's hard to improve when you have no one but yourself to follow ចឹងវាពិបាកបើថាវាមានការលំបាកឬក៏មានភាពលំបាកសម្រាប់ការអភិវឌ្ឍឬក៏ការរីកចម្រើនរបស់យើងនៅពេលដែលយើងមិនមាននរណាម្នាក់ដើម្បីជួយគឺយើងគិតតែខ្លួនឯងយើងធ្វើតែខ្លួនឯងគឺយើងអត់សូវមានភាពរីកចម្រើននោះទេណាបាទអញ្ចឹងសូមកុំឲ្យខាតពេលយូរខ្ញុំនឹងចូលទៅលើចំណុចអូខេពីការស្វែងរកអ្នកណែនាំឬក៏អ្នកដែលបង្ហាញផ្លូវរបស់យើងដែលល្អហ្នឹងគឺយើងមាន6ចំណុចសំខាន់បាទខ្ញុំនឹងអានត្រួសនៅទីនេះបាទទី1យើងនឹងផ្ដោតទៅលើ a good mentor is a worthy example ហើយថាអ្នកដែលណែនាំដល់ល្អហ្នឹងគឺជាមនុស្សម្នាក់ដែលមានជាឧទាហរណ៍ជាគំរូដែលមានលក្ខណៈគេថាជា role model គេនិយាយថាជា role model ហើយបានថាជាម្នាក់ដែលជាគំរូដ៏ល្អសម្រាប់យើងបាទទី2គឺ a good mentor is available មានថាអ្នកដែលណែនាំដ៏ល្អឬក៏អ្នកដែលបង្ហាញផ្លូវដ៏ល្អហ្នឹងគឺគាត់ជាម្នាក់ដែលគាត់មានពេលវេលាគ្រប់គ្រាន់សម្រាប់យើងបាទទី3គឺ a good mentor has proven experience មានថាអ្នកដែលណែនាំយើងបានល្អគាត់គឺជាម្នាក់ដែលគាត់មានបទពិសោធន៍គាត់ដឹងរឿងដឹងបញ្ហាហ្នឹងនឹងគាត់ជាអាចនឹងជា mentor ដ៏ល្អសម្រាប់យើងហើយបាទចំណុចទី4គឺ a good mentor is a good mentor possesses wisdom មែនថា possesses wisdom មែនថាអ្នកដែលដឹកនាំដ៏ល្អហ្នឹងគឺគាត់មាននៅចំណេះដឹងឬក៏ភាពឆ្លៀសវៃរបស់គាត់ហ្នឹងគឺគាត់ត្រូវតែមានអាហ្នឹងទៅគាត់អាចដឹកនាំអាចណែនាំយើងបានល្អណាបាទតកតងទៅនឹងទី5 a good mentor provides friendship and support មិនថាអ្នកដែលណែនាំដ៏ល្អឬក៏អ្នកដែលបង្ហាញផ្លូវយើងដ៏ល្អហ្នឹងគឺគាត់ជាម្នាក់ដែលអាចបង្ហាញនៅទំនាក់ទំនងឬក៏ភាពរស់រាយរាក់ទាក់ក៏ដូចជាការឧបត្ថម្ភគ្រប់គ្រងយ៉ាងហោចណាស់ជាការ support ហ្នឹងបាទដល់យើងមិនថាគាត់មានទាំងភាពរស់រាយរាក់ទាក់មានការ care ពីយើងហើយនឹងមានការ support ផ្សេងៗហ្នឹងបាទចុងក្រោយគឺទី6គឺតកតងទៅនឹង a good mentor is a coach who make a difference in people lives ណាចឹងអ្នកដែលណែនាំដល់ល្អឬក៏អ្នកដែលបង្ហាញផ្លូវដល់ល្អគឺគាត់គឺជាគ្រូបង្វឹកម្នាក់ដែលអាចធ្វើការបំផ្លាស់បំប្រែជីវិតរបស់អ្នកដទៃនឹងបានបាទចឹងនឹងយើងមាន6ចំណុចហ្នឹងចឹងខ្ញុំនឹងនិយាយទៅលើចំណុចមួយមួយពិសាតទៅទៀតបាទចឹងយើងនឹងចូលមកកាន់ចំណុចទី1ដែលនិយាយអំពីអ្នកណែនាំដ៏ល្អគឺមាននៅឧទាហរណ៍ឬក៏ជា role model ដែលមានតម្លៃសម្រាប់យើងធ្វើតាមបាទន័យថាអ្នកដែលដែលគាត់អាចណែនាំយើងគាត់ជាអ្នកដែលបង្ហាញផ្លូវយើងបានគាត់មិនមែនមានត្រឹមតែ
ការបង្ហាញទៅលើភាពល្អផ្នែកអាជីពរបស់គាត់ទេឬក៏ជំនាញដែលល្អនឹងទេដែលបានគាត់មិនមានត្រឹមតែជាអាជីពដែលល្អឬក៏ជាជំនាញដែលយើងអាចរៀនបានពីគាត់តែប៉ុណ្ណោះទេប៉ុន្តែគាត់មានទៅលើបុគ្គលិកលក្ខណៈរបស់គាត់ដែលអាចជាគំរូដែលជាបុគ្គលិកលក្ខណៈដែលអាចបង្ហាញពីឧទាហរណ៍ដែលឲ្យយើងអាចថាយើងស្ញប់ស្ងៀមក្នុងការធ្វើតាមគាត់អញ្ចឹង a good mentor គឺជាម្នាក់ដែលអាចបង្ហាញផ្លូវរបស់យើងអាចមានទាំងចំណេះចំណាញហើយអាចធ្វើជាឧទាហរណ៍គំរូដល់យើងក្នុងការធ្វើតាមគាត់ទៀតបាទចំណុចទី2គឺ a good mentor is available មិនថាអ្នកណែនាំឬក៏អ្នកដែលបង្ហាញផ្លូវយើងដែលល្អបំផុតហ្នឹងគឺជាម្នាក់ដែលមានពេលវេលាគ្រប់គ្រាន់សម្រាប់យើងបើតែគាត់អាចនឹងនៅចិត្តយើងណាចិត្តយើងគ្រប់ពេលឧទាហរណ៍ថាបើយើងគ្រាន់តែជាបុគ្គលិកសាមញ្ញម្នាក់អញ្ចឹង mentor របស់យើងមិនអាចជា CEO ទេមិនថាអញ្ចឹងបើសិនជាយើងជាគ្រូបង្រៀនអញ្ចឹង mentor របស់យើងគួរតែជាschool coordinator ឬក៏ជា head teacher ដែលគាត់អាចជាម្នាក់ដែលគាត់នៅជិតស្និទ្ធជាមួយយើងដែលគាត់មានបទពិសោធន៍ដើរមុនយើងបានន័យថាបើយើងនៅក្នុងកម្រិតទី1 mentor របស់យើងមិនអាចដល់កម្រិតទី8ឬក៏ទី10ទេបានន័យថាសម្រាប់ CEO គាត់នឹងធ្វើជា mentor បានធ្វើជាអ្នកណែនាំផ្លូវសម្រាប់អ្នកដែលមានកម្រិតប្រហាក់ប្រហែលគាត់ចឹងគាត់អត់មានពេលវេលាមកណែនាំឬក៏បង្ហាញផ្លូវយើងបានទេបានគ្រប់ពេលទេមិនថាការងាររបស់គាត់ធំ scope របស់គាត់ធំអញ្ចឹងណាចឹងហើយគាត់នឹង focus ទៅលើ skill សំខាន់អញ្ចឹងក្នុងការជ្រើសរើស mentor ដែលល្អគឺយើងអាចថាយើងរកអ្នកដែលគាត់មានកម្រិតលើយើងត្រឹមតែ2ឬក៏3កម្រិតឬក៏ step ប៉ុណ្ណឹងបានហើយបាទដូចខ្ញុំបានលើកឡើងកាលដើមថាបើយើងជាបុគ្គលិកសាមញ្ញម្នាក់ជាគ្រូម្នាក់អញ្ចឹងបាទអ្នកណែនាំឬក៏អ្នកបង្ហាញផ្លូវរបស់យើងនឹងគួរតែជាម្នាក់ដែលនៅចិត្តយើងហើយគាត់អាចបង្ហាញយើងច្រើនបទពិសោធន៍យើងមិនត្រូវការយក10ជំហានទៅមុខមុនពេលយើងទៅដល់ទេបើថាយើងត្រូវការការបង្ហាញផ្លូវបាទ2ឬក៏3ជំហានមុនកម្រិតរបស់យើងតែប៉ុណ្្នឹងឯងបាទអញ្ចឹងចំណុចនេះខ្ញុំសូមបញ្ចប់ត្រឹមនេះខ្ញុំនឹងចូលទៅចំណុចទី3ដែលនិយាយអំពី a good mentor has proven experience បើណាថាអ្នកដែលបង្ហាញឬក៏អ្នកដែលដឹកនាំយើងហ្នឹងគាត់ត្រូវតែមានជាម្នាក់ដែលមានបទពិសោធន៍បើណាគាត់ត្រូវតែដឹងច្រើនជាងយើងគាត់ធ្លាប់ឆ្លងកាត់នៅឧបសគ្គផ្សេងផ្សេងនឹងមុនយើងអញ្ចឹងយើងអាចយកគាត់ធ្វើជា mentor នឹងជាអ្នកណែនាំផ្លូវនឹងបាទដូចសុភាសិតចិនមួយដែលគាត់បានលើកឡើងថា to know the road ahead ask those coming back អញ្ចឹងដើម្បីដឹងពីស្ថានភាពផ្លូវនៅខាងមុខគឺយើងត្រូវសួរអ្នកដែលគេត្រឡប់មកវិញថាបែបម៉េចបើយើងសួរអ្នកនៅខាងក្រៅយើងអាចដឹងថាផ្លូវខាងមុខនឹងមានស្ថានភាពបែបម៉េចផ្លូវស្អាតផ្លូវមានកលុបមានកលក្ខបែបម៉េចយើងអត់ស្គាល់ដឹងទេអញ្ចឹងអ្នកដែលគាត់ធ្លាប់មានគឺយើងអាចសួរគាត់ទៅយើងទទួលបានផលប្រយោជន៍ច្រើនបើជាក់ស្ដែងក្នុងភាពជាអ្នកដឹកនាំក្នុងការងារប្រចាំថ្ងៃជាពិសេសទាក់ទងនឹងការងារជានាយកបាទបើសម្រាប់ខ្ញុំផ្ទាល់ឬខ្ញុំប្រើវិធីសាស្ត្រនេះបានច្រើនចំណុចទីនេះគឺយើងយកអ្នករៀមច្បងចាស់ហ្នឹងបាទតែគាត់អាចជាម្នាក់ដែលអាចជួយបង្ហាញផ្លូវយើងដែរដូចខ្ញុំតែងតែនិយាយថាពេលខ្លះខ្ញុំរៀនបានតាមរយៈដោយផ្ទាល់ឬក៏ដោយប្រយោលគឺយើងឆ្លៀតរៀនពីគាត់
បាទខ្ញុំលើកដូចជាឧទាហរណ៍មួយដែលភាគច្រើនគឺនៅពេលដែលយើងមាន event បាទសម្រាប់ដែលយើងមានដំណើរកំសាន្តទៅកាន់ប្រទេសវៀតណាមកាលពីឆ្នាំមុននឹងក្តីការដែលយើងទៅសម្ពោធសាខានៅសៀមរាបនៅកម្ពុជានៅតាកែវផ្សេងផ្សេងហ្នឹងគឺខ្ញុំតែងតែមានឱកាសរៀនបាទរៀនពីរៀមច្បងផ្សេងផ្សេងគណៈពេលដែលយើងមានឱកាសស្នាក់នៅរួមបន្ទប់គ្នាគឺយើងមានឱកាសទៅចែកមានឱកាសដឹងច្រើនពីពួកគាត់បាទតាមរយៈការទៅចែកលេងគឺយើងអាចដឹងច្រើនអញ្ចឹងគាត់នឹងលើគាត់នឹងបង្ហាញពីបញ្ហាដែលប្រឈមនៅសាខាគាត់គាត់ដោះស្រាយចេះមួយចេះពីរអញ្ចឹងយើងអាចរៀនបានច្រើនបាទអញ្ចឹងអាហ្នឹងគឺជាវិធីសាស្ត្រមួយដែលយើងអាចជ្រើសរើសយើងអាចរៀនបានតាមពួកគាត់ដែលគាត់អាចនឹងខ្លះដូចជាអ្នកដឹកនាំដោយប្រយោលឬក៏ដោយផ្ទាល់ណាមួយអាស្រ័យនៅលើហ្នឹងហើយមួយផ្សេងទៀតខ្ញុំ KLB ហ្នឹងគឺខ្ញុំតែងតែ call ទៅសួរទៅចែកលេងជាមួយនឹងគណៈនយោបាយរៀមច្បងហ្នឹងគឺយើងអាចទទួលបាននៅចំណេះដឹងវាជាដំណោះស្រាយផ្សេងៗតាមរយៈការចែកលេខរបស់ហ្នឹងបាទចុះខ្ញុំសូមបញ្ចប់ត្រឹមនេះហើយខ្ញុំនឹងចូលទៅចំណុចទី4មកថាក្នុងការស្វែងរកអ្នកណែនាំឬក៏អ្នកដែលបង្ហាញផ្លូវល្អហ្នឹងគឺយើងស្វែងរកនរណាម្នាក់ដែលគាត់មានប្រាជ្ញាបាទប្រាជ្ញារបស់គាត់បាទ wisdom ហ្នឹងបាទយើងអាចនិយាយថាការយល់ដឹងការមានបទពិសោធន៍ចំណេះដឹងរបស់គាត់របស់អ្នកណែនាំឬក៏អ្នកដែលបង្ហាញផ្លូវរបស់យើងហ្នឹងរួមផ្សំនឹងប្រាជ្ញារបស់គាត់ហ្នឹងគឺអាចជួយឲ្យយើងហ្នឹងអាចរកដំណោះស្រាយទៅលើបញ្ហាហ្នឹងបានបាទកាលណាយើងអាចនិយាយបានថារួមផ្សំនឹងបទពិសោធន៍ដែលគាត់ឆ្លងកាត់នៅពេលដែលយើងរួមនឹងចំណេះចំណាយដែលគាត់មានហ្នឹងបាទរួមនឹងប្រាជ្ញារបស់គាត់ដែលគាត់តែងតែដោះហ្នឹងជាងគាត់នឹងចងក្រងបាននៅវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រណាមួយដែលល្អក្នុងការដោះស្រាយបញ្ហាជាងពេលដែលយើងស្ដាប់ពេលដែលយើងទទួលបានការណែនាំពីពួកគាត់យើងអាចយកវាមកដោះស្រាយបញ្ហារបស់យើងបានដែរដោយសារលំនាំនៃបញ្ហាពេលខ្លះបញ្ហាកើតឡើងដូចគ្នានៅទីកន្លែងខុសគ្នាប៉ុន្តែពេលដែលយើងយកលំនាំនៃការដោះស្រាយពេលខ្លះវាអាច flow ហ្នឹងវាទៅអាចដោះបានដូចគ្នាបើន័យថាយើងមាន step មាន procedure នៃការដើរនៃការដោះអញ្ចឹងពេលយើងយកមកដែរយើងអាចដោះបានដូចគ្នាបាទអានេះខ្ញុំលើកឧទាហរណ៍មួយដូចជាបាទពេលដែលខ្ញុំទៅកាន់សាខាបើន័យថាពេលខ្ញុំទៅកាន់នៅសាខាអូឡាំពិកគឺយើងមានភាពលំបាកច្រើនមែនទែនអញ្ចឹងគឺខ្ញុំតែងតែ call ទៅសួរបាទរៀមច្បងឲ្យគាត់មានបញ្ហាផ្សេងផ្សេងបាទជាពិសេសគឺលោកគ្រូថាវិស្នាគាត់តែងតែ support ទៅបីយើងពេលដែលគាត់អត់ទាន់បានឡើងជា CEO គាត់តែងតែ support មកខាងខ្ញុំដែរបាទរហូតដល់ពេលដែលគាត់មកឡើងបានកន្លងកាន់តំណែងជា CEO គាត់បានជួយមកយើងបានលើកពីបញ្ហាលើកអីនេះយើងអាចសួរនាំទៅគាត់មានជាដំណោះស្រាយគាត់ផ្ដល់ជាគំនិតដល់ជាជួបបងផ្សេងផ្សេងគាត់ផ្ដល់ជាឯកសារដើម្បី support អញ្ចឹងពេលដែលខ្ញុំយកវាមកខ្ញុំអាច apply វាបាន apply បានច្រើនអាចដោះស្រាយបញ្ហានឹងបានបាទអញ្ចឹងរួមសំបានថាយើងយកគំនិតរបស់គាត់ទាំងអស់ហ្នឹងយកមកពិចារណាវិភាគមកហើយយើងអាចកែតម្រូវខ្លះដើម្បីតម្រូវទីតាំងក៏ស្ថានភាពរបស់យើងបានយើងដាក់ទៅវាយើងអាចដោះស្រាយបញ្ហានឹងបានអូខេហ្នឹងជាអ្វីដែលយើងអាចថាយើងស្វែងរកអ្នកណែនាំឬក៏អ្នកបង្ហាញផ្លូវយើងហ្នឹងដល់ល្អបានបាទចង់ស៊ីម៉ាក់ស្វែលក៏បានលើកឡើងថាបាទគំនិតប្រាជ្ញារបស់មនុស្សដែលមានគំនិតឬក៏ប្រាជ្ញាគឺពួកគាត់ប្រើតែ2 3ពាក្យមិនថាតែ2 3ម៉ាត់គឺគាត់អាចជួយយើងរៀនឬក៏អាចអភិវឌ្ឍអីមួយបានណាជួនកាលយើងតល់គំនិតពេលដែលយើងតល់គំនិតយើងអត់អាចរកដំណោះស្រាយបាននេះប៉ុន្តែពេលដែលជួបពួកគាត់គាត់ដូចជាមានគីមានកលឹះបន្តិចមកគាត់គាត់ឆ្កឹះបន្តិចមកយើងចាប់ដើម learn យើងអាចចាប់ដើមមានគំនិតក្នុងការអភិវឌ្ឍផ្សេងៗបាន
បាទបាទមួយផ្សេងទៀតគឺពួកគាត់បានថាអ្នកដែលបង្ហាញផ្លូវដែលមានពូពេញដោយគំនិតប្រាជ្ញាហ្នឹងគឺគាត់អាចជួយយើងបានក្នុងការតម្រែតម្រង់ឬក៏ធ្វើឲ្យស្ថានភាពយើងអាចនិយាយថាកែប្រែស្ថានភាពក្នុងភាពលំបាករបស់យើងនេះឲ្យមកល្អប្រសើរបានអញ្ចឹងគ្រាន់តែជាគំនិតគ្រាន់តែជាបញ្ញារបស់ពួកគាត់ដែលគាត់អាចមើលឃើញគាត់អាចរកឃីឲ្យយើងបានយើងគ្រាន់តែយកវាមកអប្លាយយើងអាចដោះស្រាយបានបាទអញ្ចឹងតទៅនឹងចំណុចទី4នេះគឺខ្ញុំបញ្ចប់ត្រឹមហ្នឹងបានថាអញ្ចឹងយើងត្រូវស្វែងរកថាអ្នកណាដែលជាបុគ្គលដែលគាត់មានប្រាជ្ញាមានបទពិសោធន៍មានចំណេះដឹងទាំងអស់ហ្នឹងរួមនឹងប្រាជ្ញាហ្នឹងគាត់អាចជា mentor របស់យើងបានអូខេបាទខ្ញុំនឹងចូលទៅកាន់ចំណុចទី5ក្នុងការស្វែងរកអ្នកណែនាំឬក៏អ្នកបង្ហាញផ្លូវដែលល្អគឺយើងត្រូវស្វែងរកបាទបុគ្គលដែលគាត់អាចផ្ដល់ជាយើងអាចថាជា friendship ហើយនិង support ហ្នឹងភាពរួសរាយរាក់ទាក់ក្នុងការតំណែងក៏ដូចជាការឧបត្ថម្ភគ្រប់គ្រងមិនថាគាត់តែងតែ support យើងនឹងឯងអញ្ចឹងសំណួរមួយដែលយើងភាគច្រើនដែលយើងតែងតែសួរយើងអាចសួរថា do you care for me ចឹងនៅពេលដែលយើងស្វែងរកឃើញនរណាម្នាក់ដែលគាត់តែងតែ care ពីយើងគាត់តែងតែផ្ដល់ជាអនុសាសន៍ផ្ដល់ជាចំណេះដឹងជំនាញដល់យើងយើងអាចនិយាយបានថាអូខេគាត់អាចជា mentor របស់យើងទោះបីជាយើងមិនបានស្នើសុំគាត់ក៏យើងតែងតែនឹកឃើញតែងតែអរគុណដល់គាត់តទៅនឹងចំណុចនេះដែរអញ្ចឹងឬក៏បានដូចលោកថៅស្នែគាត់អាចថាលើកខ្ញុំក៏បានយកមួយមកទៅសេច្រើនបានថា sharing is caring អញ្ចឹងពេលដែលយើងជួបគឺយើងមានការ care មានការមានការ share ហ្នឹងបានថាយើងមានការ care បានថាយើងយកចិត្តទុកដាក់ទើបយើងចែកលែងបាទដោយសារគំនិតខ្លះយើងមិនអាចចេះតែចែកបានពេលខ្លះយើងចែកទៅគេអត់ត្រូវការគេមានអារម្មណ៍ថាអត់សប្បាយចិត្តទៅវិញអញ្ចឹងបើសិនជាបុគ្គលម្នាក់ដែលគាត់ស្ម័គ្រចិត្តនៃការ share នៃការចែកលែកហ្នឹងបើនិយាយថាគាត់យកចិត្តទុកដាក់គាត់បារម្ភពីយើងគាត់មើលឃើញយើងខ្វះខាតទើបគាត់ផ្ដល់ឲ្យយើងអាហ្នឹងជាងហ្នឹងជាចំណុចមួយដែលយើងអាចនិយាយបានថាសម្រាប់មនុស្សដែលមានចរិតអាត្មានិយមបើនិយាយថាគាត់មនុស្សទាំងអស់នោះនឹងជួយជ្រោមជ្រែងយើងតែក្នុងកលៈទេសៈណាមួយទីដើម្បីផលប្រយោជន៍ណាមួយនៅក្នុងគោលបំណងអីណាមួយចឹងណាបាទអញ្ចឹងគាត់នឹងជួយយើងនៅពេលដែលយើងអស់ផលបន្តើយើងជួយទៅបំពេញអចិន្តាឬក៏គោលបំណងរបស់គាត់នឹងបានហើយទាំងអស់ហ្នឹងវាអត់ជា long term ទេអាហ្នឹងដែលភាពផ្ទុយគ្នារវាង mentor ហើយនឹងមនុស្សដែលអាត្មានិយមហ្នឹងបាទមួយផ្សេងទៀតយើងអាចនិយាយបានថា good mentor provide you friendship and support okay to reach your potential ណាបានថាសម្រាប់អ្នកណែនាំឬក៏អ្នកដែលបង្ហាញផ្លូវឬក៏ដឹកនាំផ្លូវយើងដែលល្អហ្នឹងគឺតែងតែ provide យើងនូវភាពរស់រាយរាក់ទាក់ភាពព្រួយបារម្ភនឹងការ support ហ្នឹងដើម្បីឲ្យយើងអាចឈានឬក៏ធ្វើអ្វីមួយដើម្បីឲ្យទៅកាន់សក្តានុពលរបស់យើងមានថាគាត់ជួយជ្រោមជ្រែងរបស់យើងជួយ support ណាគាត់ធ្វើឲ្យយើងមានអារម្មណ៍ថាកក់ក្ដៅក្នុងការដែលយើងអាចឈានទៅកាន់គេហៅថាយើងធ្វើឲ្យយើង full potential សក្តានុពលដែលយើងមានហ្នឹងយើងអាចបញ្ចេញមកឲ្យអស់បាទចឹងហើយនៅកន្លែងនេះចောស៊ីវស្វ័យក៏បានលើកថា knowledge without support is sterile បាទកថាចំណេះដឹងបើគ្មានការគ្រប់គ្រងទីមិនថាគ្មានការឧបត្ថម្ភគ្រប់គ្រង
ឬក៏ការsupport ហ្នឹងបើថាវាគ្មានលទ្ធផលអីល្អទេអញ្ចឹងចំណេះហ្នឹងវាគ្មានន័យទេពេលដែលយើងមានចំណេះយើងធ្វើមកយើងអត់ដឹងថាវាខុសឬត្រូវយើងអត់បានយកវាមក apply ទេពេលខ្លះមួយទៀត advice without friendship feel cold អញ្ចឹងបាទដំបូលមានឬក៏អនុសាសន៍ឬក៏ជាគំនិតដែលគ្មានភាពយកចិត្តទុកដាក់ឬក៏ទំនាក់ទំនងល្អហ្នឹងគឺយើងមានអារម្មណ៍ថាវាត្រជាក់វាអត់មានភាពកក់ក្ដៅវាដូចជារៀងយើងអាចថាវារៀងសោះអង្គុយយើងអត់ជឿថាជាពាក្យល្អតែបើសិនជាមិនបង្ហាញមិនថាយើងផ្ដល់ advice ល្អតែយើងប្រើសម្ដីគំរោះគំរើយអញ្ចឹងអាគំយោបល់អាដំបូងមាននឹងខ្លាយទៅជាស្លែងថាពាក្យទៅជាពាក្យមួយដែលមិនពិរោះស្ដាប់ទៅវិញអាហ្នឹងណាបាទអញ្ចឹងតាកតងអញ្ចឹងបាទមួយទៀតតាកតងទៅនឹងcandles without care is harsh បាទភាពស្មោះត្រង់ឬក៏ភាពមិនលាក់លៀមកាលណាបើគ្មានការយកចិត្តទុកដាក់ឬក៏ការ care ណាអញ្ចឹងវានឹងមិនពីរស្ដាប់ឬក៏វាស្ដាប់បញ្ចូលទៅជាឬក៏វានឹងចាត់ទុកថាជាអាសាបងណាអញ្ចឹងយើងបង្ហាញពីអ្វីដែលកើតឡើងអ្វីដែលមានក្នុងចិត្តប៉ុន្តែពេលដែលយើងនិយាយទៅអត់មានអ្នកស្ដាប់ឬក៏អ្នកស្ដាប់នឹងក៏អត់យកចិត្តទុកដាក់អញ្ចឹងសម្រាប់យើងខ្លួនឯងយើងមានអារម្មណ៍ថាវាដូចជាគ្មានន័យគ្មានអ្នកcare គ្មានអ្នកបារម្ភអញ្ចឹងយើងនិយាយទៅដូចជាអត់ន័យទេទោះបីជាគំនិតទាំងល្អសម្រាប់ស្ថាប័នគំនិតទាំងល្អសម្រាប់បុគ្គលិកទាំងអស់គ្នាប៉ុន្តែពេលដែលយើងលើកទៅវាដូចជាអត់មានការយកចិត្តទុកដាក់ពីអ្នកនៅជុំវិញខ្លួនយើងឬក៏ថ្នាក់ដឹកនាំរបស់យើងយើងចាប់ដើមមានអារម្មណ៍ថាដូចជាអត់ន័យនឹងការលើកឡើងអញ្ចឹងណាបាទអូខេអញ្ចឹងហើយបាទយើងត្រូវការមានអ្នកចាំស្ដាប់ពេលខ្លះគាត់ដល់ស្ដាប់ក៏យើងមានកម្លាំងចិត្តដែរតើតើនឹងដំណោះស្រាយឬក៏ការធ្វើផ្សេងៗហ្នឹងអញ្ចឹងនៅជាចំណុចមួយបាទចុះស៊ីមកស្វែងក៏បានលើកឡើងថា grow come from both the head and the heart អញ្ចឹងអាភាពរីកចំណានលូតលាស់ហ្នឹងគឺយើងបាទយើងមានបាទចេញពីទាំងពីគំនិតនិងចិត្តបានចេញពីក្បាលនិងចេញពីបេះដូងរបស់យើងអញ្ចឹងដើម្បីជួយឲ្យនោះម្នាក់អាចត្រូវអាចលូតលាស់បានលុះត្រាតែយើងជួយ support ទាំងគំនិត support ទាំងចិត្តទាំងបេះដូងយើងហ្នឹងយើងអាច support គាត់ទៅគាត់អាចនឹង grow បានណាគេអញ្ចឹងមិនថាយើងចេះយើងដឹងប៉ុណ្ណាប៉ុន្តែបើយើងខ្វះភាពកក់ក្ដៅយើងខ្វះការយកចិត្តដាក់ពេលខ្លះយើងអាចបរាជ័យបានដូចគ្នាបាទខ្ញុំនឹងទៅកាន់ចំណុចមួយផ្សេងទៀតបាទចំណុចមួយចុងក្រោយគឺតាក់ទងនឹង a good mentor is a coach who makes a difference in people's lives បាទអញ្ចឹងអ្នកណែនាំឬក៏អ្នកបង្ហាញផ្លូវដែលល្អគឺជាគ្រូបង្វឹកម្នាក់ដែលធ្វើឲ្យជីវិតរបស់អ្នកដទៃហ្នឹងមានភាពរីកចម្រើនណាបណ្ដាពីមុនមកក្រោយបាទcoach គាត់ទៅឲ្យគាត់ទៅជាមនុស្សម្នាក់ដែលល្អបាទពីមុនធ្លាប់មានគំនិត negative ច្រើនអញ្ចឹង coach ទៅឲ្យគាត់មានគំនិត positive ច្រើនអូខេអញ្ចឹងតើតើនឹងគ្រូបង្វឹកគឺជាទូទៅគឺគ្រូបង្វឹកមានតួនាទីដើម្បីធ្វើការបំផ្លាស់បំប្រែជីវិតអ្នកដទៃហ្នឹងបាទថាបាទគាត់ធ្លាប់តែក្រធ្លាប់តែអត់មានគំនិតអញ្ចឹង coach គាត់ផ្លាស់ប្ដូរគំនិតរបស់គាត់ទៅគាត់អាចคลายទៅជាមនុស្សម្នាក់ដែលមានការគិតមានចិត្តនឹងខ្លាំងជាងមុនអញ្ចឹងទៅណាអញ្ចឹងលទ្ធផលគាត់គឺប្រសើរធ្លាប់តែក្រคลายទៅជាអ្នកមានគំនិតនៃការផ្លាស់ប្ដូរអញ្ចឹងទៅបាទមួយទៀតគឺគ្រូបង្វឹកទាំងអស់ហ្នឹងគឺគាត់អាចជួយឲ្យបាទពួកគេបានថាពួកគាត់ឬក៏មនុស្សដែលគាត់ត្រូវបានគាត់បង្វឹកហ្នឹងឲ្យមាន
ការលូតលាស់ភាពរីចម្រើនណាគេមួយទៀតគឺគ្រូបង្វឹកហ្នឹងគឺគាត់អាចនឹងធ្វើការធ្វើមានភាពល្អប្រសើរឬក៏ឲ្យសក្តានុពលរបស់គាត់ហ្នឹងមានភាពរីចម្រើនបាទមួយទៀតគឺគ្រូបង្វឹកបាទធ្វើការបង្កើននៅផលិតភាពរបស់បុគ្គលដែលគាត់ train ហ្នឹងឲ្យមានផលិតភាពនឹងកាន់តែល្អប្រសើរបាទមួយផ្សេងទៀតគឺពួកគាត់មានតួនាទីមួយយ៉ាងសំខាន់ក្នុងការធ្វើការបំផ្លាស់បំប្រែឬក៏ជួយមនុស្សហ្នឹងឲ្យមានការផ្លាស់ប្រែឬក៏ផ្លាស់ប្ដូរក្នុងនៃជីវភាពក្នុងភាពជាវិជ្ជមានបាទអញ្ចឹងខ្ញុំនិយាយខាងដើមគឺបំផ្លាស់បំប្រែពីអាក្រក់មកល្អពីក្រទៅមានអញ្ចឹងណាបាទហ្នឹងជាផ្នែកមួយនៃcoach ហើយណា coachជាងតើតើនឹងគ្រូបង្វឹកគឺជាទូទៅគ្រូបង្វឹកតែងតែshare ណា5 common characteristics បន្តបុគ្គលលក្ខណៈរបស់ coach ហ្នឹងគឺមាន5រួមគ្នាបាទទី1គឺ coach បើយើង coach យើងមាន coach ណាបាទនៅ coach អញ្ចឹង c letter c ហ្នឹង care for the people they coach បាទ care ពីមនុស្សដែលពួកគាត់ coach ហ្នឹងតែគាត់បង្វឹកហ្នឹងគឺគាត់ជឿចិត្តទុកដាក់បាទ O ហ្នឹងគឺ observe their attitudes behavior and performance អញ្ចឹង care គាត់ care គាត់នៅធ្វើការអង្កេតធ្វើការតាមដានទៅលើបុគ្គលិកលក្ខណៈអត្តចរិតណាកាយវិការរបស់គាត់ហ្នឹងបាទរួមនឹងការធ្វើការងាររបស់គាត់ហ្នឹងមែនទេ performance របស់គាត់ហ្នឹងបាទ A letter A គឺ align them with their strengths for peak performance មែនទេគាត់ចាប់ដើមធ្វើការកែតម្រូវឬក៏ដាក់ឲ្យត្រូវណាដាក់ឲ្យត្រូវទៅលើភាពខ្លាំងរបស់បុគ្គលម្នាក់ហ្នឹងដើម្បីឲ្យគាត់អាច perform ទៅកាន់តែល្អបាទបានតែបើគាត់បកកាយទៅលើជំនាញមួយអញ្ចឹងយើងដកអាជំនាញនេះគាត់បកកាយជំនាញដាក់ឲ្យត្រូវជំនាញដែលគាត់ចង់ធ្វើឬក៏គាត់ចេះហ្នឹងដាក់ទៅដល់ផលិតភាពហ្នឹងវានឹងកើនឡើងកើនឡើងដល់ប្រសើរមែនទែនបាទប្រសើរដាក់ចំឲ្យគាត់ចង់ធ្វើបាទ C មួយទៀតបានលើ C ជាង communication and give feedback about their performance ណាអញ្ចឹងបាទ step ទី4ឬក៏ characteristic ទី4គឺលក្ខណៈការទំនាក់ទំនងនៃការផ្ដល់អនុសាសន៍ណាផ្ដល់នៅចំណុចខ្លាំងចំណុចខ្សោយតទៅនឹង performance របស់មនុស្សដែលគាត់ coach ហ្នឹងបាទមួយចុងក្រោយគឺ help them to improve their lives and performance ណាគឺការជួយដល់មនុស្សដែលពួកគាត់ត្រូវបានគាត់ coach ហ្នឹងដើម្បីឲ្យគាត់អាចមានភាពរីចម្រើនទៅទៅនឹងជីវភាពប្រចាំថ្ងៃរបស់គាត់ក៏ដូចជាការបំពេញការងាររបស់គាត់ដែរបាទអញ្ចឹងនេះជា characteristic ចំនួន5ដែល coach ហ្នឹងគាត់តែងតែ share ណាគេបាទអញ្ចឹងចំណុចទី6ចាប់ហើយខ្ញុំនឹងចូលទៅចំណុចមួយចុងក្រោយសម្រាប់ទាក់ទងទៅនឹង process នៃការ grow ជាមួយនឹងអ្នកណែនាំបាទចឹងជាទូទៅគឺនៅពេលដែលយើង process នៃការ grow ហ្នឹងគឺយើងតែងតែឆ្លងកាត់នៅគំរូឬក៏ដំណាក់កាលដូចគ្នាបាទទី1គឺយើងត្រូវមានភាពមិនថា awareness មិនថាយើងដឹងពីចំណុចខ្វះខាតរបស់យើងយើងដឹងហើយគឺយើងចាប់ដើមយើងចាប់ដើមដឹងពី personal growth and another bit of personal growth របស់យើងអភិវឌ្ឍចំណានផ្នែកបុគ្គលិកលក្ខណៈរបស់យើងនឹងមិនអាចទៅបានគឺយើងចាប់តាម aware អញ្ចឹងពេលដែលយើង aware ខ្លួនយើងមិនអាចជួយមិនអាចកែខៃបញ្ហាបានគឺយើងចាប់ដើមស្វែងរកជំនួយប៉ុន្តែក្នុង step នេះគឺថានៅពេលដែលយើងចាប់ដើមដឹងខ្លួនឯងរឿងមួយឬក៏ពីរនឹងវាអាចនឹងកើតឡើងសម្រាប់យើងដល់ពេលខ្លះយើងអត់អាច grow ទេនៅពេលដែលយើងវាជា barrier ក្នុងការ grow របស់យើងវិញបាទដែល reaction ឬក៏ប្រតិកម្មទី1របស់យើងសម្រាប់អាភិប
ទៅលើអាភាពចាប់ដើមដឹងខ្លួនខ្លួនយើងណាអញ្ចឹងយើងអាចយើងអាចទីមួយគឺយើងគិតទៅលើតម្លៃឬក៏អាភាពមោទភាពមោទនភាពចំពោះខ្លួនឯងហ្នឹងគឺវាចាប់ដើមហើបឡើងបាទខ្ញុំចេះដឹងប៉ុណ្្នឹងដែរបើខ្ញុំទៅសួរអ្នកដតីសម្រាប់ដំបូងនេះវាដូចជាអនពេកបាទអញ្ចឹងគំនិតអា reaction ទី1ហ្នឹងគឺអាចឲ្យយើង grow បានទេបើថាយើងចាប់ដើមក្រិនឬក៏ចាប់ដើមយើងធ្វើខ្លួនជាទឹកពេញកែវបើថាយើងពិតយើងកលាស់យើងដឹងខ្លួនឯងកលាស់តែអត់ហ៊ានប្រាប់គេថាកលាស់ហើយវាថាខ្លួនឯងពេញហើយបាទដូចខ្ញុំធ្លាប់បានលើកឡើងដែរតាក់ទងទៅនឹងសុភាសិតបោះដូចជា quote មួយបោះសូក្រាតណាតែគាត់បានថាបើសិនបើអ្នកដឹងតែខ្លួនល្ងងហើយអ្នកចេះសួរណាបើថាអ្នកល្ងងត្រឹមតែ5នាទីទេបើគាត់វាគេប្រាប់យើងមកយើងលែងល្ងងហើយតែបើសិនបើយើងល្ងងហើយយើងដឹងតែខ្លួនយើងអត់ចេះហើយយើងអត់ព្រមសួរចឹងយើងនឹងល្ងងពេញមួយជីវិតណាចឹងចំណុចនេះជាចំណុចមួយជា reaction មួយដែលនឹងធ្វើឲ្យយើងមិនអាច grow បានទេបើសិនបើយើងដឹងតែខ្លួនយើងខ្វះខាតហើយយើងមិនអាចមានលទ្ធភាពក្នុងការដោះស្រាយបញ្ហានេះបានយើងអត់ព្រមសួរគេណាបាទតទៅនឹងចំណុចទី2គឺពេលដែលយើងដឹងហើយគឺយើងដាក់ចិត្តដាក់កាយថាបើថាយើង humble បើថាយើងដាក់ខ្លួនដើម្បីសួរអ្នកនៅជុំវិញខ្លួនយើងដើម្បីរកដំណោះស្រាយអានឹងគឺជាវិធីសាស្ត្រមួយដែលឲ្យយើងរីកចម្រើនបានច្រើនអញ្ចឹងចំណុចនេះមិនមែនវិធីសម្រាប់ប្រតិកម្មទី2នេះវាមិនមែនត្រឹមតែជួយឲ្យយើងរីកចម្រើនតែប៉ុណ្្នឹងទេបើថាវាអាចនឹងជួយយើងជាមនុស្សអ្នកដែលមាន maturity មានភាពចាស់ទុំយើងអាច grow បានហើយយើងអាច again more maturity ណាគេបាទអញ្ចឹងតទៅនឹង process ហ្នឹងហើយនឹងជាចុងក្រោយតទៅនឹងបាទ John C. Maxwell ក៏បានលើកឡើងថាមិនថាយើងជានរណាយើងធ្វើបានល្អប៉ុណ្ណាយើងឆ្លាតប៉ុណ្ណាយើងមានចំណេះដឹងមានបទពិសោធន៍ច្រើនប៉ុណ្ណាគឺយើងនៅតែត្រូវការ mentor មិនថាជាគ្រូបង្វឹកឬក៏អ្នកបង្វឹកហ្នឹងដើម្បីជួយណែនាំយើងអាចទទួលបានផលប្រយោជន៍ពីហ្នឹងហើយការ mentor នេះពេលខ្លះយើងអាចថាជាមនុស្សក៏ថាបានអាចថាជាសិស្សក៏ថាបានហើយពេលខ្លះយើងការអានសិស្សនេះក៏យើងអាចទទួលបានគំនិតល្អល្អវិធីសាស្ត្រល្អល្អ